This is Metrak in Cambodia. Chontrai Metrai. Very good night, this one. នៅមើលថ្មទៀតហ่ะថ្មទៀតដូចគ្នាហើយយើងឆាប់ថ្មទៀតក៏មានខ្មៅដែរចូលយើងដឹងពឿតទេតែឆាប់ឯងវារោមផ្សាយឈាមវាចេញមកហ្នឹងឈាមមិនណាមានមើលអារហៈលុបពឿតហ្នឹងអន្តរវិធមួយផុតកុំហ្នឹងThank you.